សេចក្តីស្នេហាជាតិស្នេហាគណៈបកចង់ជួយអ្នកប្រជាធិបតេយ្យកុំឲ្យខ្លាចកុំឲ្យភ្លើងទៀនរលត់ព្រោះអ្នកដែលផ្លុំភ្លើងទៀនច្រើនណាស់យល់ទេចឹងគេផ្លុំភ្លើងទៀនច្រើនណាស់ទាំងខាងគេទាំងខាងយើងនោះផ្លុំអូផ្លុំថ្ងៃថ្ងៃប៉ុន្តែភ្លើងទៀននោះវានៅរឹងចឹងអូខេចឹងជំរាបបងប្អូនចឹងទៅអឺភ្លើងទៀនអត់រលត់ទេដល់រាបណាបងប្អូនមានអារម្មណ៍រឹងមាំជាមួយនឹងយើងទាំងអស់គ្នាថ្ងៃនេះគណៈបកភ្លើងទៀនបញ្ជាក់គោលជំហរម្ដងទៀតយើងបកគលបេសកកម្មជូនគណៈបកឆន្ទៈមានន័យថាដោយសារឡានភ្លើងទៀនវាបែកកង់យើងជិះឡានឆន្ទៈថ្ងៃនេះប៉ុន្តែទៅមុខយើងមើលមិនឃើញឡានយើងទៅកិនបន្លាកិនលក់កិនអីគេវិសខ្ចៅនៅលើខ្នល់បែកកង់ដែរទៅមើលឆន្ទៈបែកកង់បងប្អូនគិតមិនមានភ្លើងមានឡានមួយទៀតយើងរកឡានមួយទៀតចឹងបែកកង់ឡានមួយត្រូវរកឡានមួយទៀតយល់ទេបងប្អូនតែយើងត្រៀមកុំឲ្យមានការខកចិត្តគឺជារឿងធម្មតា